ជំរាបសួរពុកម៉ែបងប្អូនគ្នាថ្ងៃនេះជួបនឹងខ្ញុំម្ដងទៀតហើយនៅខ្ញុំចង់ចែករំលែកពីការរបៀបធ្វើជ្រក់ចៃថើតែយើងធ្វើភ្លាមយើងអាចញ៉ាំភ្លាមបានចាជាដំបូងនឹងខ្ញុំសូមណែនាំពីគ្រឿងផ្សំសិនចានេះគ្រឿងផ្សំមានទឹកត្រីប៊ីចេងស្ករអំបិលមើមចៃថើមើមការ៉ុតត្រសក់ម្ទេសខ្ទឹមហើយនិងក្រូចឆ្មាបើបងប្អូនមានចង់ដាក់ក្រូចឆ្មាក៏បានចង់ដាក់ទឹកខ្មែរក៏បានចាមុននឹងបង្ហាញពីរបៀបការធ្វើសូមបងប្អូនជួយចុច like ហើយនិង subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនពីខ្ញុំចាតោះឥឡូវយើងមកមើលឥឡូវយើងមកចិត្តមើលចែកថាទាំងអស់គ្នាចាឥឡូវចែកថានឹងខ្ញុំបានចិត្តរួចហើយអញ្ចឹងចែកថាខ្ញុំបានចិត្តរួចហើយនេះហើយនឹងការ៉ុតក៏ខ្ញុំបានចិត្តរួចហើយដែរការ៉ុតមួយនេះចាឥឡូវយើងមកច្បាច់អំបិលទាំងគ្នាយើងដាក់អំបិលហើយយើងច្រឡុកទៅចូលគ្នាចឹងណាបាច់វាទន់កុំឲ្យវាខាងបើយើងអត់ច្បាច់អំបិលទេវាអាចខាងចុចខាងបាច់វាចេញទឹកក្នុងទឹកណាឲ្យវាទន់វាចេញទឹកចឹងតិចមកតោះមកយើងដាក់ការ៉ុតចូលដើម្បីឲ្យសាច់ការ៉ុតនឹងវាទន់ចាក់ការ៉ុតចូលមកយើងច្បាច់វាចូលគ្នាទៅដាក់គ្នាចូលចឹងណាចាយើងផ្អាប់ទុកឲ្យវាជិតអំបិលហ្នឹងរយៈពេលពី10ទៅ15នាទីបើយើងលាងទឹកចាំលាងទឹកចាំក្រៅឥឡូវយើងផ្អាប់ទុកសិនចាឥឡូវឆេះថាខ្ញុំបានត្រាប់ទឹកហើយឥឡូវខ្ញុំក៏បានលាងទឹករួចដែរអញ្ចឹងយើងលាងទឹកវាចំនួន4ទឹកដើម្បីឲ្យវាកាត់ជាតិខាងហើយនឹងជាតិប្រៃឥឡូវយើងមកលាយគ្រឿងផ្សំទាំងអស់គ្នាចាបងខ្ញុំចាក់ស្ករចូលតោះខ្ញុំដាក់ទឹកត្រីលាយទឹកត្រីហើយសិនចាទឹកត្រីបន្តមកយើងដាក់ប៊ីចេងទៅចុងសាប្រេប៊ីចេងចាប៊ីចេងហើយចូលគ្នា
ខ្ញុំច្របាច់ក្រូចឆ្មាចូលស្ករវារលាយសិនចឹងដាក់ក្រូចឆ្មាចូលវាទៅចឹងចូលចានមួយសិនអញ្ចឹងតោះមកយើងចូលនេះកោវាចូលកូនដល់ស្រកូនទីនេះក្នុងកាំងកោចឹងយើងកោវាចូលចិត្តគ្នាអញ្ចឹងចាំតមកយើងចាក់បន្លែចូលនោះមកយើងចាក់ទឹកត្រីលាយគ្រឿងហើយចូលហើយយើងកូរចូលគ្នាចឹងទៅមកយើងដាក់ទៅសាក់កូរវាចាំមកឲ្យវាចូលជាតិគ្រឿងមកនេះខ្ញុំដាក់ខ្ទឹមសចូលវារលាយគ្រឿងចូលគ្នាចឹង
ចាតោះមកដាក់ម្ទេសដើម្បីឲ្យធ្វើជ្រក់យើងកាន់តែឆ្ងាញ់ម្ទេសនេះគឺដាក់តាមការចំណង់ច្រឡំបងប្អូនគាត់ចូលចិត្តហឹរក៏ដាក់ច្រើនទៅតែបើអ្នកមិនចូលចិត្តហឹរទេក៏ដាក់ល្មមទៅចាហើយយើងកូរចូលគ្នាសិនណាឥឡូវជ្រក់ចេះថានឹងខ្ញុំបានធ្វើរួចហើយណាដល់ពេល10ទៅ15នាទីទៅដើម្បីបញ្ចូលជាតិហើយយើងអាចទទួលទានបានចឹងហើយយើងញ៉ាំបានចាជាចុងក្រោយនេះខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាសូមជួយចុច like ហើយនិង share នៅ channel នេះខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាច្រើនជាបន្តទៅពីនេះខ្ញុំហើយជួយបើមានចម្ងល់អាច comment ខាងក្រោមបានចាជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលាមកចា